ដឹងថាមិនចេះឲ្យតែស្អប់អ្នកណាលេងប៉ះចំតួអ្នកដឹងហ្មងមិនដឹងថាខ្ញុំមកកម្មអីសោះតួថ្មីប៉ះចំតួថ្មីស្អប់អាលីនណាថតប៉ះចំតួអាលីនទៀតសំខាន់ណាដាក់មុខអាលីនលើមុខខ្ញុំទៀតបងប្អូនខ្ញុំទ្រាំដោយសារអីគឺជារឿងចឹងណាអីខ្ញុំគិតថាការងារផ្សេងតខ្លួនគឺផ្សេងចឹងណាបងប្អូនខ្ញុំមិនយកមកលីវឡំគ្នាទេណាយើងយកតខ្លួនមកលោកឡំរឿងការងារដែរគឺអត់ល្អទេបងប្អូនអីចាំីគាត់តែងតែផ្ដែផ្ដៅខ្ញុំអញ្ចឹងណាចឹងបើខ្ញុំខំទប់ចឹងណាបងប្អូននេះគឺអ៊ំនិយាយខុសចឹងទៅគឺខ្ញុំត្រូវដើរតម្លងទៀតចឹងណាតែខ្ញុំមើលអត់ឃើញទេណាបងប្អូនដោយសារអីបិទឡើងចិត្តហ្មងខ្ញុំឡើងចង់ថប់ទាំងហើមហើយបងប្អូនតើគ្នាបានមើលរឿងនឹងហើយនៅរៀងក៏ប្លែកណែចឹងណាបងប្អូនហើយមែនជាប់មកអាលីនពេញពេញតែម្ដងរូបថតហ្នឹងណាហ្នឹងគឺមួតឃើញបងប្អូនអ្នកគ្នាដើរទាំងបថុយហ្មងណាអីក្របចិត្តមុខចិត្តឆឹងហ្មងខាងណាចាំមិនថតទាំងភ្លៀងទៀតចាមិនលំលំទេណារឿងនេះហើយបើកមកវិញសោយស្រួលទៀតនិយាយមែននឹងដែរខ្ញុំតួខូចបងប្អូនអ្នកគ្នាទៅលួចបាយគេលួចអីចឹងណា មិនទទួលពាក្យសុំទោសមួយឯងទេថ្ងៃនេះទៅអត់មានពាក់ព័ន្ធអីនឹងគ្នាសូម្បីតែពាក្យថាបងប្អូនហើយ អត់ចង់នេះសុំអីពាក់ព័ន្ធខ្ញុំទៀតកុំឲ្យគេចេញខ្ញុំថា ចាញ់ឆាញ់ ហើយខ្ញុំនិយាយស្រួលណា ស៊ូបងមកខ្ញុំក៏ឲ្យខ្ញុំប្រាប់ឯងថាកុំឲ្យវិញនិយាយខ្ញុំហើយកុំមកចិត្តខ្ញុំព្រោះអីខ្ញុំ នេះចេះសួរមួយ អញយើងឯង អូនឯងផុសចឹងបងប្អូនជេរញ៉ា ហើយ ច្រើន ចាំថតពីខ្ញុំដែរខ្ញុំថា ហើយគាត់ខំមុនដែរ អើណាគេអ្នកខំមុនជាមួយអ្នកខំមុនត្រូវអត់អញ្ចឹងខ្ញុំលៀនភាពស្អាតស្អំនឹងខ្ញុំដូចគ្នាខ្ញុំមិនឲ្យគេជេរ ចេញខ្ញុំដល់កហ្មង ចេះចេះហ៎មានពាក់ព័ន្ធអីនឹងខ្ញុំ ហើយគាត់ដាច់តំណតំណងគ្នាចាំបាច់ជេរគ្នាទៅវិញទៅមកថា ខ្ញុំបានចេះយើងឯងខ្ញុំចង់និយាយចឹងមិនថាចេះវាមិនសមប្រុសហេតុក៏ប៉ុន្តែទុកសុកចិត្តចាំអូនស្រីទៅយកស្រីម្នាក់តើ វាមិនចោលណាវាស្រឡាញ់តែពីរណា អត់ទេចាប់ពីថ្ងៃហ្នឹងទៅអត់មានពាក់ព័ន្ធអីគ្នាកុំមកនិយាយជាមួយខ្ញុំទៀត ឃើញបងប្អូនឥឡូវកំពុងជេរអាលីននឹងញ៉ាខ្លាំងណាស់ ជេរមែនតើហ្មង ធ្ងន់ជាងគេញ៉ានេះ ខ្ញុំហ្មងជេរហ្នឹងណាអ្នកអ្នកជេរ ដោយសារនេះចេញវីដេអូយំមក តែឆាមខ្ញុំហើយបាច់មកនិយាយមួយខ្ញុំ តែថាថាខ្ញុំអីកពើមើលកូនស្អីអីណាអើយអ្នកអ្នក តែបាននិយាយឯង អត់ទេគេថាហ្វេនគេ តែតែឆាមខ្ញុំហ៎ អត់អត់ដឹងកាន់ជើងមួយណាព្រោះពីរនាក់ហ្នឹងវាខុសដូចគ្នាខុសដូចគ្នាដែរ ចាញ់ អត់ចង់ ឌឺ ហើយចាប់ពីថ្ងៃហ្នឹងទៅអត់មានពាក់ព័ន្ធអីគ្នាសូម្បីតែពាក្យថាបងប្អូនហើយមិនបាច់និយាយថាបើសិនជាថ្ងៃណាមួយដឹងខ្លួនខុសមិនបាច់មកសុំទេអញមិនទទួលពាក្យសុំទោសមួយឯងទេ អូ សាហាវអើយនិស័យសោះថ្ងៃសាហាវមែនតើហ្មង អើ ខ្ញុំអត់យកពីចំៃទេដឹងខ្ញុំនឹងតួថ្មីអត់ត្រូវគ្នាហើយដាក់តួឲ្យនឹងនិយាយក្បែរគ្នាទៀតណាពេលថតណគឺគិតតែពីសោយថតអត់មានត្រូវទេពេលយើងនេះយើងថតត្រូវយើងត្រូវនិយាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហត់ខ្លាំងណាស់បងប្អូនអត់បន្ទោសពីចំៃទេដោយសារអីហ្នឹងគឺជាសាច់រឿងចឹងណាបងប្អូនតែខ្ញុំខ្លាញ់ត្រង់ថាថតខុសថតខុសហ្មងម៉ាស៊ីនហ្នឹងចង់100ដងហើយនិយាយរួមទៅម៉ាស៊ីនហ្នឹងគឺតែពីសោចហ្មងបងប្អូនតែគ្នាមិនឲ្យខ្ញុំខឹងហ្មងខានឥឡូវណគឺខ្ញុំស្អប់តួថ្មីស្អប់ស្អប់ខ្លាំងមែនតើហ្មងបើសិនជាអាចខ្ញុំសូមអត់ថតរឿងជាមួយទេថតជាមួយនឹងតួអាលីនទៅវានិយាយខុសដូចគ្នាហ្នឹងរួមទៅថ្ងៃហ្នឹងខ្ញុំក្តៅស្លឹកកាជាជាមួយនឹងតួថ្មីនឹងខ្លាំងមែនតើហ្មងបងប្អូនហើយជាល្ងាចហ្នឹងខ្ញុំអត់ឲ្យបាយញ៉ាំទេបាយពួកអីពេលថតរឿងហ្នឹងគឺវាធ្វើបាបយើងខ្លាំងខ្លាំងមែនតើហ្មងថ្មីវិញនិយាយឡើងស្ពឹកមាត់អស់ហើយហ្នឹងហត់ខ្លាំងណាស់បងប្អូនក៏ប៉ុន្តែវានៅលេងសើចដែរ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 តែថ្មីក៏គាត់កពុលមុខដែរថ្ងៃហ្នឹងរឿងមួយមួយអត់ស្រួលទេណាបងប្អូនទាំងគ្នាហើយមកលេងសើចអញ្ចឹងវាហត់ខ្លាំងមែនតើហ្មងម៉ែសម្រាប់វាក៏ប៉ុន្តែពួកខ្ញុំគឺហត់ខ្លាំងហ្មងអញ្ចឹងបាច់ឆ្ងល់ទេថាខ្ញុំមិនអត់ត្រូវជាមួយនឹងតួថ្មីបងប្អូនមើលទៅទង្វើប៉ុណ្ណឹងដឹងហើយ។